បាទសូមគោរពនឹងជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube បាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់ចែករំលែកជូនបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការតបណ្ដាញអគ្គិសនីក្នុងផ្ទះបាទនៅក្នុងវីដេអូថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាឲ្យដឹងពីຂະຫນາດទំហំមកកាត់ខ្សែក៏ដូចជាទំហំនៃ disjunction ដែលយើងត្រូវប្រើជាមួយមកកាត់ខ្សែនឹងផងដែរបាទនេះឧទាហរណ៍ដូចជាយើងតខ្សែនៅក្នុងផ្ទះយើងបាទអញ្ចឹងយើងវាយខ្សែយើងរៀបចំខ្សែនៅក្នុងផ្ទះយើងចឹងមកហើយយើងត្រូវប្រើជាមួយគ្រឿងទទួលដូចជាអំពូលឬក៏ទូទឹកកកម៉ាស៊ីនត្រជាក់ទូបោកខោអាវឬក៏ធុងទឹកក្តៅអីផ្សេងឬក៏ព្រីអីចឹងទៅបាទហើយយើងអត់ដឹងថាយើងត្រូវគួរប្រើមកកាត់ខ្សែទំហំប៉ុណ្ណាហើយយើងត្រូវភ្ជាប់ disjunction មកជាមួយខ្សែហ្នឹងទំហំប៉ុណ្ណាបាទអញ្ចឹងថ្ងៃនេះយើងមកស្វែងយល់ទាំងអស់គ្នាជាមួយនឹងតារាងដែលខ្ញុំបានស្រាវជ្រាវមកឃើញហើយខ្ញុំនឹងយកមកបង្ហាញចែករំលែកជូនបងប្អូនទាំងអស់គ្នាហ្នឹងឃើញទេបាទអញ្ចឹងនេះគឺព្រីបនគេបាទនេះខ្សែឃើញគេវាយរៀបចំមកអញ្ចឹងហ្នឹងហើយបាទនេះលក្ខណៈគេប្រកបនៅក្នុងជាងបាទនេះបតកុងតាក់គេនេះបតព្រីបាទនេះគឺជាតារាងមកកាត់ខ្សែរបស់យើងដែលខ្ញុំលើកយកមកបង្ហាញបងប្អូនទាំងអស់គ្នានៅថ្ងៃនេះបាទអញ្ចឹងនៅក្នុងតារាងនេះគឺមានបញ្ជាក់ពីតួលេខមកកាត់ខ្សែបាទចំពោះខ្សែនៅក្នុងស្រុកយើងដែលយើងប្រើប្រាស់ជាមួយនឹងក្នុងផ្ទះដែលយើងដំឡើងសពថ្ងៃហ្នឹងគឺមានចាប់ពីលេខ1ឡើងទៅបាទ1មីលីម៉ែត្រការ៉េឡើងទៅបាទប៉ុន្តែនៅក្នុងតារាងនេះគេដាក់ត្រឹម 1.5 មីលីម៉ែត្រការ៉េទេបាទហ្នឹងហើយអញ្ចឹងឥឡូវដូចជាខ្សែ1មីលីម៉ែត្រការ៉េគេអត់សូវប្រើទេដោយសារវាប្រើប្រាស់បានអនុភាពតូចពេកអញ្ចឹងពូលមុំអីគឺគេប្រើជាមួយនឹងខ្សែ1កន្លះហើយបាទអូខេបាទតោះឥឡូវយើងចូលមកដល់តារាងយើងវិញបាទនេះគឺជាតារាងដែលខ្ញុំលើកមកបង្ហាញបងប្អូនទាំងអស់គ្នានៅថ្ងៃនេះបាទនេះនៅក្នុងតារាងហ្នឹងគឺដាក់ចាប់ពី1កន្លះរហូតដល់240មីលីម៉ែត្រការ៉េអញ្ចឹងចំពោះមុខកាត់ខ្សែមិនមែនវាមានត្រឹម240មីលីម៉ែត្រការ៉េហ្នឹងទេបាទវាមានដល់300ជាងវាមានទៅតាមលំដាប់វាច្រើនទៀតបាទវាមានប្រភេទធំជាងនេះឆ្ងាយទៅទៀតហ្នឹងហើយអញ្ចឹងនៅក្នុងតារាងនេះគឺគេបង្ហាញត្រឹមលេខ240ទេបាទតារាងនេះពីខាងឆ្វេងដៃគេបង្អស់ហ្នឹងអាហ្នឹងគឺជាតួលេខមកកាត់ខ្សែបាទដែលគេគិតជាមីលីម៉ែត្រការ៉េនេះឃើញទេបាទអញ្ចឹងតារាងកដាលនេះគឺជាតម្លៃម៉ាក់ស៊ីមុំចរន្តអគ្គិសនីដែលរត់ឆ្លងកាត់ខ្សែចម្លងបាទអញ្ចឹងខាងស្ដាំដៃយើងនេះអានេះគឺជាតារាងគេ recommend ឲ្យយើងដាក់ជាមួយនឹង disjunction បាទអញ្ចឹង disjunction ឧទាហរណ៍ថាឥឡូវខ្ញុំឧទាហរណ៍ថាព្រីមួយចុះបាទព្រីមួយនឹងវាអាចទ្រទ្រង់បានត្រឹមពី7អាំពែឡើងរហូតដល់15អាំពែបាទអញ្ចឹងយើងអាចប្រើជាមួយនឹងខ្សែ1កន្លះនេះបានបាទអញ្ចឹងយើងប្រើជាមួយមកកាត់ខ្សែ 1.5 មីលីម៉ែត្រការ៉េនេះបានបាទហើយចំពោះ disjunction ដែលយើងចង់ដាក់ការពារជាមួយខ្សែហ្នឹងគឺយើងត្រូវប្រើជាមួយនឹង disjunction 8អាំពែបាទអញ្ចឹង disjunction ដូចជាអត់មាន8អាំពែទេបងប្អូនបាទមានត្រឹម6 10ហ្នឹងហើយអញ្ចឹងយើងអាចប្រើជាមួយនឹង6អាំពែឲ្យបានយើងសុខចិត្តឲ្យតូចជាងខ្សែយើងសុខចិត្តឲ្យ disjunction តូចជាងខ្សែកុំឲ្យ disjunction ធំជាងខ្សែអញ្ចឹងបើករណីដែល disjunction យើងដាក់ធំជាងខ្សែគឺពេលដែលខ្សែមានបញ្ហាវាអាចបណ្ដាលឲ្យឆេះខ្សែឬក៏ក្តៅខ្សែខ្លាំងវាធ្វើឲ្យអាលួយមានបញ្ហាក្នុងករណីផ្សេងបាទអញ្ចឹងនៅក្នុងតារាងនេះគេខ្សែ1កន្លះគេតម្រូវឲ្យយើងប្រើ disjunction 8អាំពែបាទអញ្ចឹងយើងអាចដាក់ជាមួយនឹង disjunction 6អាំពែបានបាទអញ្ចឹងចំពោះខ្សែ2កន្លះបាទអញ្ចឹងខ្សែ2កន្លះយើងអាចប្រើប្រាស់បាននៅក្នុងបន្ទប់ដែលចរន្តភ្លើងរត់ឆ្លងកាត់ខ្សែ 2.5 មីលីម៉ែត្រការ៉េបានគឺក្នុងចន្លោះ 15.9 ដល់ 22អាំពែបាទអញ្ចឹងនៅក្នុងគ្រឿងទទួលឬនៅក្នុងផ្ទះយើងដែលយើងប៉ាន់ស្មានតម្លៃឬក៏យើងមើលឃើញទៅតាមប៉ាយនៃគ្រឿងទទួលនីមួយៗដែលគេដាក់បញ្ជាក់ពីអាំពែគេមកហ្នឹងបើយើងឃើញច្បាស់ថាវានៅស្ថិតនៅក្នុងចន្លោះពី15ដល់22អាំពែហ្នឹងគឺយើងអាចប្រើជាមួយនឹងខ្សែលេខ2កន្លះនេះបាន
បាទយើងប្រើជាមួយនឹងខ្សែលេខ2កន្លះនេះបាទគឺខ្សែ 2.5 mm ការ៉េហ្នឹងហើយអញ្ចឹងចំពោះ disjunctor គឺយើងត្រូវប្រើជាមួយនឹង disjunctor 15 ampere ឬក៏16 ampere បាទអញ្ចឹង disjunctor ដូចជាអត់មាន15 ampere ទេបាទប៉ុន្តែវាមាន16អញ្ចឹងយើងអាចប្រើជាមួយនឹង disjunctor 16 ampere បានចំពោះមុខកាត់ខ្សែលេខ2កន្លះបាទអញ្ចឹងខ្សែលេខ4ក៏ដូចគ្នាដែរបងប្អូនណាបាទខ្សែលេខ4ដល់គឺវាក្នុងនេះគេដាក់4 mm ការ៉េបាទអញ្ចឹងវាអាចទ្រទ្រង់ចរន្តភ្លើងរត់ឆ្លងកាត់ខ្សែទំហំមុខកាត់ខ្សែលេខ4នឹងបានចាប់ពី22 ampere ដល់30 ampere បាទអញ្ចឹងនៅក្នុងចន្លោះហ្នឹងគឺយើងអាចប្រើជាមួយនឹងខ្សែលេខ4នេះបានបាទបើយើងដឹងថាចរន្តភ្លើងយើងស៊ីប៉ុណ្ណេះបាទស៊ីពី22ដល់30ហ្នឹងគឺយើងប្រើជាមួយនឹងទំហំមុខកាត់4 mm ការ៉េនេះបានបាទចំពោះ disjunctor គឺនៅក្នុងនេះគេ recommend ឲ្យយើងប្រើជាមួយខ្សែលេខ4យើងប្រើ disjunctor 20 ampere បាទអញ្ចឹង20 ampere disjunctor យើងជាទូទៅនៅក្នុងស្រុកខ្មែរយើងគឺមានបាទអញ្ចឹងយើងដាក់ជាមួយ20 ampere អញ្ចឹងទៅខ្សែយើងប្រើទំហំ ampere ប៉ុណ្ណេះហើយ disjunctor យើងប៉ុណ្ណឹងហើយមុខកាត់ខ្សែប៉ុណ្ណឹងគឺវាអូខេតែម្ដងលក្ខណៈស្តង់ដារតែម្ដងបងប្អូនវាមិនងាយក្តៅមិនងាយមានបញ្ហាទៅលើខ្សែឬក៏គ្រឿងទទួលយើងអញ្ចឹងនៅក្នុងតារាងនេះគឺគេបង្ហាញជាលក្ខណៈបច្ចេកទេសត្រឹមត្រូវបងគេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាប្រើទៅតាមតួលេខនៅក្នុងតារាងនេះទៅគឺអត់ចេះខុសទេបាទហើយខ្សែយើងក៏អត់ងាយមានបញ្ហាដែរពួកពាក់ព័ន្ធជាមួយនឹងកម្ដៅខ្សែគឺយើងកំណត់នៅលើ disjunctor បាទអញ្ចឹងឧទាហរណ៍ថាខ្សែលេខ6យើងហ្នឹងបាទខ្សែ6 mm ការ៉េហ្នឹងណាបាទអញ្ចឹងវាអាចទ្រទ្រង់បានខ្ទង់30 ampere ឡើងដល់39 ampere បាទអញ្ចឹងគេតម្រូវឲ្យយើងប្រើជាមួយនឹង disjunctor 30 ampere បាទអញ្ចឹងនៅក្នុងករណីដែរខ្សែយើងនេះវាប្រើប្រាស់លើសបន្ទុកនៃ disjunctor បាទនៃ disjunctor បាទ disjunctor យើងដាក់30អញ្ចឹងវាឡើងដល់40ឬក៏40ជាងនៅក្នុងរយៈពេលត្រឹម 5-6 នាទីគឺវាកាត់ផ្ដាច់តែម្ដងអញ្ចឹងខ្សែយើងវាមិនអាចមានបញ្ហាឡើងកម្ដៅអីខ្លាំងណាស់ណាទេបាទអញ្ចឹងទៅលើ disjunctor ហ្នឹងគឺ disjunctor ហ្នឹងវាកាត់ផ្ដាច់តែម្ដងហ្នឹងហើយបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ចំពោះតារាងមួយនេះបាទឥឡូវខ្ញុំឧទាហរណ៍មួយទៀតឧទាហរណ៍ថានេះខ្សែលេខ10ខ្សែ10 mm ការ៉េបាទអញ្ចឹងវាអាចទ្រទ្រង់បាននៅក្នុងចន្លោះចរន្តភ្លើងចាប់ពី39ដល់54 ampere បាទអញ្ចឹងចន្លោះ39ដល់54ហ្នឹងយើងប្រើជាមួយខ្សែមុខកាត់ខ្សែលេខ10 mmការ៉េបាទហើយចំពោះ disjunctor គឺយើងប្រើជាមួយនឹង disjunctor 40 ampere បាទយើងប្រើជាមួយនឹង disjunctor 40 ampere បាទ16ដូចគ្នាបាទឃើញទេ16វាអាចទ្រទ្រង់បានក្នុងចន្លោះចាប់ពី54ដល់72បាទអញ្ចឹងយើងប្រើជាមួយនឹង disjunctor លេខ60ឬក៏63អីបានហ្នឹងអញ្ចឹងចំពោះ disjunctor គឺលំអៀងខុសគ្នាតិចតួចអត់ជាបញ្ហាទេបងប្អូនទាំងអស់គ្នាគួរតែដាក់ឲ្យវាតូចជាង maximum វានេះបាទឧទាហរណ៍ថា25ហ្នឹងវារត់រួចត្រឹម70 ampere ឡើងមកដល់93បាទអញ្ចឹងយើងបើថា disjunctor 80អត់មានយើងត្រូវតែបន្ថយតួលេខ disjunctor ឲ្យនៅត្រឹម63អីទៅគឺអាចទប់ទល់បានតែម្ដងបាទបើមាន70យើងដាក់70ចឹងមកហ្នឹងហើយអញ្ចឹងខ្សែយើងគឺប្រើអត់ចេះមានបញ្ហាទេបាទអត់ចេះមានបញ្ហាទេហ្នឹងហើយបាទអញ្ចឹងចំពោះតារាងនេះបងប្អូនទាំងអស់គ្នាមើលទៅតាមមុខកាត់ដែលគេដាក់បង្ហាញអញ្ចឹងមកបាទហ្នឹងហើយឃើញទេបាទវាមានចាប់ពី 1.5 រហូតដល់240បាទដូចខ្ញុំបានលើកឧទាហរណ៍បង្ហាញជូនបងប្អូនទាំងអស់គ្នាអញ្ចឹងបាទអញ្ចឹងអាតារាងខាងហ្នឹងតារាងខាងឆ្វេងដៃបង្អស់នេះអាហ្នឹងគឺជាទំហំមុខកាត់ខ្សែដែលគិតជា mm ការ៉េបាទអញ្ចឹងអាតារាងកដាលនេះគឺជាទំហំនៃចរន្តអគ្គិសនីរត់ឆ្លងកាត់ខ្សែដែលមុខកាត់ខ្សែអាចទ្រទ្រង់បាននៅក្នុងចន្លោះតួលេខប៉ុណ្ណឹងបាទអញ្ចឹងបងអស់នេះបាទអាតារាងខាងស្នាមដៃយើងហ្នឹងអាហ្នឹងគឺជាdisjunctor ដែលគេតម្រូវឲ្យប្រើប្រាស់ជាមួយមុខកាត់ខ្សែប៉ុណ្ណឹងបាទហ្នឹងហើយ
បាទគឺជា discounter នេះគេដាក់ recommend បាទ recommend គឺគេសំណុំគឺគេតម្រូវឲ្យប្រើប្រាស់ជាមួយនឹងមុខកាត់ខ្សែប៉ុណ្ណឹងបាទដូចខ្ញុំឧទាហរណ៍មុននឹងអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់នៅក្នុងវីដេអូនេះបាទហើយខ្ញុំសូមបញ្ជាក់មួយទៀតនៅក្នុងមុខកាត់ខ្សែនៅក្នុងតារាងនេះទាំងអស់ហ្នឹងគឺគេនិយាយទៅលើខ្សែស្ពាន់បាទគេនិយាយលើខ្សែស្ពាន់ទេបាទអត់មានខ្សែដរ៉ាអត់មានខ្សែលុយញោមទេណាបាទគឺជាខ្សែស្ពាន់បាទអញ្ចឹងនេះ discounter ហ្នឹងយើងអាចប្រើជាមួយ discounter 1ប៉ូល2ប៉ូល3ប៉ូលអញ្ចឹងមកបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់អញ្ចឹងជាចុងក្រោយនេះខ្ញុំសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះពីដើមដល់ចប់ហើយតារាងនេះបងប្អូនទាំងអស់គ្នាអាចចូលទៅ download បាននៅដែលខ្ញុំដាក់នៅខាងក្រោមវីដេអូអញ្ចឹងបើបងប្អូនទាំងអស់គ្នាមានចម្ងល់អីដែលពាក់ព័ន្ធជាមួយនឹងវីដេអូហ្នឹងបងប្អូនទាំងអស់គ្នាអាច comment ខាងក្រោមវីដេអូខ្ញុំបានឬក៏អាចឆាតទៅ Facebook ផ្ទាល់របស់ខ្ញុំឬក៏ page ផ្ទាល់របស់ខ្ញុំបានខ្ញុំបាទអញ្ចឹងវីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងសង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តនឹងវីដេអូមួយនេះហើយជួយ like ជួយ share សម្រាប់បងប្អូនថ្មីៗជួយចុច subscribe ឲ្យម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទអញ្ចឹងអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ